បាទសួស្តីពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយអឺសម្រាប់បងប្អូននៅប្រទេសកូរ៉េត្បូងណាហ្នឹងហើយនេះ logo នេះហេ logo នេះនេះគឺជាហាងកាត់ដេរស្បែកជើងនិងកាបូបណាស្បែកជើងគ្រប់ប្រភេទបរោះនារីហើយនិងកាបូបនៅក្នុងផ្សារអូសាន់ណានេះបងប្អូនស្រីស្រីចង់បានស្បែកជើងបងប្អូនបរោះចង់បានស្បែកជើងល្អៗណាល្អៗហ្នឹងហើយហើយមានទាំងកាបូបកាបូបមានទាំងកាបូបបត់ខ្លីកាបូបវែងមានទាំងកាបូបនារីស្អាតៗទៀតនេះបងស្រីស្អាតៗទៀតណាហ្នឹងហើយបងស្រីស្អាតហើយនេះហាងខ្ញុំមកដល់ហាងហើយនេះ នឹងពុកម៉ែបងប្អូនត្រូវការស្បែកជើងល្អៗមានណាគាត់កាត់ផ្ទាល់នឹងកាត់ផ្ទាល់ហើយតកែស្រីនេះតកែប្រុសសេអូ ណែនេះកាបូបស្អាតៗបងប្អូនកាបូបស្អាតបងប្អូនណាដែលចូលចិត្តប្រើកាបូបស្បែកមានទាំងកាបូបស្រីស្រីក៏មានកាបូបប្រុសប្រុសក៏មានហ្នឹងហើយមានទាំងកាបូបបត់ហើយនិងកាបូបវែងហើយកាបូបយួរដៃក៏មានដែរបងប្អូនណាធ្វើពីស្បែកគូសុទ្ធ100%គាត់កាត់ផ្ទាល់ដៃមកនេះគាត់កាត់ផ្ទាល់ដៃគាត់ដបេះមកល្អណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនចង់ដឹងអំពីតម្លៃអីអាច chat មកសួរខ្ញុំបានហ្នឹងហើយពាក់ព័ន្ធជាមួយកាបូបពាក់ព័ន្ធជាមួយនឹងស្បែកជើងហើយបងប្អូនណាត្រូវការខ្សែក្រវ៉ាត់ណាស្បែកគោសុទ្ធ100%បងប្អូនណាស្បែកគោសុទ្ធ100%ហ្នឹងហើយហឹមហើយស្បែកជើងមានទាំងស្បែកជើងខ្នាតតូចខ្នាតធំបាទកូនក្មេងមនុស្សចាស់ណាមនុស្សស្រីក៏មានដែរណាមិត្តនារីនារីចង់បានស្បែកជើងស្បែកសុទ្ធ100%ហ៎មានទាំងពណ៌ខ្មៅវែងពណ៌សូកូឡារួមនិងកាបូបស្ពាយកាបូបយួរដៃមានទាំងអស់បងប្អូនណាស្អាតស្អាតហ៎នេះជួយ promote ឲ្យគាត់តិចចុះពីព្រោះកន្លែងនេះវាល្អអញ្ចឹងណាគាត់កាត់ល្អហើយគុណភាពគុណភាពល្អនេះបងប្អូនឃើញទេនេះណាមានរូបមានអីស្អាតស្អាតបងប្អូនចង់បានរូបចាបរូបមន្ត្រីមានជាភាសាកូរ៉េការកឡាបកាអីមានទាំងអស់បងប្អូនមេអំបៅមេអីក៏មានដែរអឺនេះគឺស្បែកបងប្អូននេះស្បែកស្បែកសុទ្ធ100%នេះនេះស្បែកដែលមិនទាន់ធ្វើស្បែកតែក្រវ៉ាត់បងប្អូនក្រាស់ល្អហ៎ក្រាស់ល្អគឺគាត់ធ្វើល្អ100%គឺល្អខ្ញុំទុកចិត្តស្នាដៃគាត់ចឹងបានមកថតបន្ថែមដើម្បីចែកជូនពុកម៉ែបងប្អូនដែលចូលចិត្តណាហ្នឹងហើយសម្រាប់បងប្អូនដែលធ្វើការរាជការធ្វើការធំធំអីគេថាធ្វើការរដ្ឋបាលធ្វើការរាជការឬក៏ធនាគារអីចង់បានកាបូបល្អៗដាក់ឯកសារអីមានហ្នឹងហើយនេះដូចជាកាបូបនេះហើយជាកាបូបនេះណាសិតតើបងប្អូនដែលអាចដែលថាមានសមត្ថភាពមានលទ្ធភាពទិញណាហ្នឹងគឺវាល្អវាតម្លៃល្អគុណភាពល្អហ្នឹងហើយអញ្ចឹងអឺសម្រាប់បងប្អូនដែលចូលចិត្តណាហ្នឹងហើយស្រឡាញ់នៅវិស័យថាផលិតផលដែលធ្វើពីស្បែកសុទ្ធ100%គឺអាចតាក់ទងមកខ្ញុំបានណាឥឡូវភ្ញៀវចេញចូលមិនខ្វះបងប្អូនណាសិតតែភ្ញៀវ អញ្ចឹងអរគុណច្រើនបងប្អូនណាដែលចូលទស្សនាហើយបើស្រឡាញ់ពេញចិត្តកុំភ្លេចតាក់ទងមកខ្ញុំហ្នឹងហើយមើលស្បែកគោសុទ្ធបងប្អូនណាស្បែកគោសុទ្ធហ្មងស្បែកគោសុទ្ធល្អហ្នឹងហើយអញ្ចឹងជម្រាបលាជួបគ្នាវីដេអូក្រោយហើយបើពេញចិត្តនៅវីដេអូសូមកុំភ្លេចជួយ like ជួយ Subscribe ហើយនិងចុចសញ្ញារូបកណ្ដឹងម្នាក់មួយផងហើយកុំភ្លេចជួយ share ចែកគ្នាមួយផងណាព្រោះនេះគឺជារបស់ល្អសុទ្ធ100%មិនក្លែងក្លាយហ្នឹងហើយទទួលស្គាល់ហ៊ានធានាទាំងតម្លៃនិងគុណភាពបងប្អូនអរគុណច្រើនជម្រាបលា bye bye. 애기 들고 만지는 거잖아.